ពីជាកម្រិតពន្លឺរបស់ទូទៀនរថយន្តឯកជំនួន100ហិចដែលមានកម្រិតទាបហើយមើលបានចម្ងាយប្រហែលជា15ម៉ែត្រប៉ុណ្ណោះព្រោះតែត្រឹមត្រូវគួរតែមើលឬក៏ហាក់ប្រហែលជាមួយនឹងបន្ទាត់ក្រហមទាំងនោះបរិមាណពន្លឺរបស់ទូទៀនមិនសេះឯកពុលហិចនេះបានត្រឹមតែ10000បៃពាន់អានតាមសេចក្តីពន្លឺប៉ុណ្ណោះដែលបរិមាណនេះគឺមិនគ្រប់គ្រាន់សម្រាប់នឹងការមើលនៅពេលយប់ឡើយ original ដែលបានដកចេញពីចង្កៀងគុជរបស់ Flexix AH 100 ចង្កៀងគុជនេះដែលមានពន្លឺភ្លឺខ្សោយស្រអាប់ពណ៌លើគុជញ៉ាំចានសម្រាប់អំពូល laser ដែលមានស្រាប់នៅក្នុងចង្កៀងគុជនេះក៏អស់អាយុកាលប្រើប្រាស់រួចទៅហើយដែរទោះបីជាលោកអ្នកធ្វើការផ្លាស់ប្តូរអំពូលថ្មីក៏មិនបានប្រសិទ្ធភាពរសារនេះទៅនឹងច្រើនប៉ុន្មានទេ សម្រាប់ហាងលេងឡានបានផ្លាស់ប្តូរគុជថ្មីមកនឹងការងារបន្ទាន់មានការខ្វាមួយទៀតនៅក្នុងផងដែរនៅលើជើងម៉ូទ័រចាស់ជើងគៀងគុជរបស់លេខ ពេលនេះជំនាញគុជរបស់ឫស្សីឯង400ហិចត្រូវបានដំឡើងដោយគុជរបស់ខាងលេងឡានមួយចិត្តនេះជំនាញនេះបានរហូតទៅដល់ហាងតង់ស្ទេបលឺដែលមានរហូតទៅដល់10000ទៅ15000ហាងតង់ស្ទេបលឺបរិមាណពន្លឺនេះគឺងាយស្រួលឲ្យម្ចាស់បើកបរអ្នកបើកបរមានភាពងាយស្រួលក្នុងការមើលផ្លូវខាងមុខសម្រាប់ខ្សែខ្លាំងរីឯកម្ពស់ត្រូវបានសេរីទៅតាមកម្រិតស្តង់ដារមួយមិនខ្ពស់មិនធ្វើឲ្យចង់ភ្នែកអ្នកបើកបរមកពីច្រាសទេ